Pin yong the side cap, strong cut to lay sap, no can recycle some right manching sam sub pit roy high. Pin be tongue yong the side cap, strong cut to lay sap, that noch much muck lang sank, no can recycle written if no pin, or hold muck dog penny some right manching sam sub pit roy high. Nung kumpung bun loon car sang song, no white man with chop tam pan car, the band crong tok. Muntrai chim name, night be check a te sang song, man bin prasao, dunk nung let can man change more time. Kum wrong sang song spin be tongue strong cut to lay sap, if you want the crumb hold OCIC muck sign is some right. Ban chieng 30% ឲ្យ ក្រុម ការ ងារ សាង សង់ កំពុង ពន្លឿន ឲ្យ ចប់ តាម ផែន ការ ដើម្បី ជួយ សម្រួល ដល់ ចរា ចរ ចេញ ចូល ក្នុង ទី ក្រុង មន្ត្រី ជំនាញ ដដែល បាន ឲ្យ ដឹង ថា ស្ពាន បេតុង ដែល ស្ថាបនា នៅ អម ជាមួយ ស្ពាន បាឡេ នៅ មុខ ឃ្លាំង សាំង មួយ នេះ មាន ប្រវែង ជាង 500 ម៉ែត្រ និង ទទឹង 20.5 ម៉ែត្រ ចិញ្ចើម ស្ពាន សម្រាប់ ថ្មើរ ជើង មាន ទទឹង 1.25 ម៉ែត្រ សង ខាង ពោះ សសរ ស្ពាន សម្រាប់ ភ្ជួរ ខ្សែ កាប ធៀប នឹង កំរាល ស្ពាន 34 ម៉ែត្រ សសរ សម្រាប់ ភ្ជួរ ខ្សែ កាប មាន សសរ ចំនួន 4 កន្លង ផ្លូវ សម្រាប់ យានយន្ត មាន ទទឹង 3.75 ម៉ែត្រ កន្លង ធ្វើ ចរាចរ 2 ខ្សែ ទៅ 2 ខ្សែ មក កម្ពស់ នាវា ចរ ក្រោម ស្ពាន អតិ បរមាណ នៅ រដូវ វស្សា 10.5 ម៉ែត្រ កម្ពស់ នាវា ចរ ក្រោម ស្ពាន អបៈ បរមាណ នៅ រដូវ ប្រាំង 20.5 ម៉ែត្រ បំពាក់ បង្គោល ភ្លើង បំភ្លឺ និង ដាក់ ស្លាក សញ្ញា ចរាចរណ៍ ស្ពាន នេះ មាន តួ នាទី សំខាន់ ក្នុង ការ រួម ចំណែក រំដោះ ចរាចរណ៍ លើ ផ្លូវ ជាតិ លេខ 6 និង ផ្លូវ ជាតិ លេខ 5 ហើយ ក៏ ដូច ជា ច្រក ចេញ ចូល រាជ ធានី ភ្នំ ពេញ និង ជា សមិទ្ធ ផល ថ្មី មួយ ទៀត ដែល ជា ចំណង ដៃ ថ្មី សម្រាប់ រាជ ធានី ភ្នំ ពេញ ពី រដ្ឋាភិបាល ផង ដែរ